ការស៊ីរងការវិប្រហារនោះនឹងត្រូវវិបោកវិញដោយបរមាណូកាលពីថ្ងៃទី2មិថុនាប្រធានាធិបតីរុស្ស៊ីលោកពូទីនបានចុះហត្ថលេខាលើគោលនយោបាយយុទ្ធសាសអនុញ្ញាតឲ្យប្រើប្រាស់អាវុធបរមាណូវិបោកទៅលើទីតាំងរបស់សត្រូវនៅក្នុងពេលដែលរុស្ស៊ីរងការវាយប្រហារណាមួយពីសត្រូវសារព័ត៌មាន AP បានផ្សាយថាសកម្មភាពខាងលើរបស់រុស្ស៊ីគឺជាការប្រមានទៅដល់អាមេរិកនៅក្នុងពេលដែលប្រទេសទាំងពីរកំពុងតែប្រឈមមុខតានតឹងកាន់តែខ្លាំងពិសេសក្រោយពេល ដែលអាមេរិកបានចោទរុស្ស៊ីនៅពីក្រោយបាតកម្មខ្លាជីហឹងសានៅអាមេរិកនៅក្នុងគូលដាកបំបាយបំផាក់សាមគ្គីភាពជាតិសាសរបស់អាមេរិកច្បាប់ថ្មីដែលលោកពូទីនបានអនុញ្ញាតគឺទីក្រុងម៉ូស្គូអាចប្រើប្រាស់អាវុធបរិមាណណូដើម្បីវាយប្រហារទៅលើទីតាំងគឺទីក្រុងម៉ូស្គូអាចប្រើប្រាស់អាវុធបរិមាណណូដើម្បីវាយប្រហារទៅលើទីតាំងសត្រូវប្រសិនបើរុស្ស៊ីរងការវាយប្រហារដោយអាវុធធម្មតាក្តី ក្រៅពីនេះរុស្ស៊ីក៏បានពង្រឹងក្លៀងអាវុធបរមាណូរបស់ខ្លួននិងមីស៊ីលដើម្បីបង្កើនទំនុកចិត្តកាន់តែខ្លាំងនៅក្នុងពេលវិប្រហាសកម្មភាពខាងលើរបស់រុស្ស៊ីកាត់ឡើងក្រោយពីដំណាក់តំណងប្រទេសមហាអំណាចបរមាណូទាំងពីរប្រឈមមុខកាន់តែតានតឹងពីមួយថ្ងៃទៅមួយថ្ងៃបន្ទាប់មកអាមេរិកបានបង្កើនប្រព័ន្ធការពីរមីស៊ីលនៅជាប់ព្រំដែនរុស្ស៊ីនិងកំពុងជ្រួចមីស៊ីលជាច្រើនដែលអាចគំរាមកំហែងដល់អធិបតេយ្យរបស់រុស្ស៊ី